OK សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំបង្ហាញអ្នកនរគ្នាអំពីរបៀបក្នុងការផ្ញើ location ឬក៏យើង share ទីតាំងដែលយើងកំពុងតែនៅយកទៅឲ្យគេបានន័យថាពេលដែលគេចង់បាន location យើងចង់បានទីតាំងយើងចង់ដឹងថាទីតាំងយើងនៅណាអញ្ចឹងយើងអាចធ្វើការផ្ញើ location ផ្ញើទីតាំងរបស់យើងនឹងទៅកាន់គេ OK អញ្ចឹងគឺងាយស្រួលទេអ្នកទាំងអស់គ្នាគ្រាន់តែមានកម្មវិធីអឺ Google Map អញ្ចឹងអ្នកនរគ្នាតម្លើងកម្មវិធី Google Map ចេញពី App Store ឬ Play Store របស់អ្នកនរគ្នាដាក់លើទូរស័ព្ទដៃសិនមកបន្ទាប់មកយើងចូលទៅក្នុងកម្មវិធី Google Map មកអញ្ចឹងពេលដែលវាបង្ហាញបែបនេះក៏បានន័យថាយើងទីតាំងយើងគឺនៅកន្លែងហ្នឹងហើយបាទបើអ្នកទាំងអស់គ្នានៅភ្នំពេញគឺវាបង្ហាញនៅភ្នំពេញ OK អញ្ចឹងអ្វីដែលអ្នកនេះគួរធ្វើហ្នឹងគឺអ្នកទាំងអស់គ្នាគឺចុចនៅលើអាគ្រាប់ពណ៌ខៀវបាទកន្លែងទីតាំងដែលយើងកំពុងនៅយើងចុចអាលើអាពណ៌ខៀវហ្នឹងមួយមក OK កាលណាអ្នកនរគ្នាចុចលើអាពណ៌ខៀវនឹងមួយហើយចំណុចរបស់យើងនឹងហើយគឺវានឹងចេញអក្សរខាងក្រោមនេះត្រង់កន្លែងនេះគឺអ្នកនរគ្នានឹងឃើញហើយ share location ចុចទៅលើវាមួយមកហើយវានឹងបង្ហាញឲ្យយើងឃើញថាផ្លូវរបស់យើងលេខប៉ុន្មានភាគរយថ្មរបស់ប៉ុន្មានគឺវាបង្ហាញនៅលើហ្នឹងបន្ទាប់មកអ្នកទាំងអស់គ្នាមើលខាងក្រោម more option ចុចនៅលើវាមួយមកអ្នកទាំងអស់គ្នាអាចធ្វើការផ្ញើទៅកាន់ Telegram ក៏ដូចជាផ្ញើទៅកាន់ Messenger Facebook chat របស់យើងហ្នឹងអញ្ចឹងឧទាហរណ៍ខ្ញុំសូមបង្ហាញនៅក្នុង Telegram អញ្ចឹងខ្ញុំ send ផ្ញើ link របស់ខ្ញុំនឹងចូលទៅកាន់ Telegram ហើយយើងផ្ញើទៅឲ្យគ្នាយើងមកបាទគ្នាយើង account របស់គ្នាយើងឈ្មោះអីយើងចុចមក select មកហើយយើងចុច send ទៅបាទរួចរាល់បានន័យថាអឺទីតាំងរបស់យើងគឺបានធ្វើការផ្ញើហើយគឺចូលទៅក្នុង Telegram ហើយអញ្ចឹងយើងឆែកមើលនៅក្នុង Telegram គ្នារបស់យើងឬក៏អ្នកទាំងអស់គ្នាឲ្យគ្នាយើងឆែកមើលនៅក្នុង Telegram ទៅ OK ចេញបែបនេះអ្នកទាំងអស់គ្នាឃើញទេបាទឥឡូវបងអូនខ្ញុំគាត់ដាក់ថាអីគេអញ្ចឹងអឺនេះឆ្ងល់អានេះខ្ញុំធ្វើវីដេអូអញ្ចឹងណាឥឡូវខ្ញុំប្រាប់គាត់សិនថា គឺខ្ញុំកំពុងធ្វើវីដេអូតេស្តទេអញ្ចឹង OK ចូលមកដល់អ្នកទាំងអស់គ្នាចង់ដឹងទីតាំង OK គ្រាន់តែយកដៃចុចនៅលើ link ហ្នឹងបាទចុចនៅលើវាមួយមកគឺវានឹងទាញអ្នកនេះចូលទៅកាន់ Google Map តែម្ដងបាទចូលទៅកាន់អឺផែនទីបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការស្វែងរកគ្នាតាមរយៈ link ដែលយើងបានផ្ញើទៅកាន់អឺគ្នាយើង OK គឺមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាអាចសាកល្បងបានធ្វើនៅលើទូរស័ព្ទដៃរបស់អ្នកទាំងអស់គ្នាទៅទាំង Android ទាំង iPhone គឺអ្នកទាំងអស់គ្នាសុទ្ធតែអាចធ្វើបានដូចគ្នាទាំងអស់ OK មួយទៀតបើសិនជាអ្នកទាំងអស់គ្នាចង់ធ្វើការផ្ញើ location ផ្ញើទីតាំង direct តាមរយៈកម្មវិធី Telegram អញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅកាន់កម្មវិធី Telegram តែម្ដងទៅហើយចូលទៅកាន់ account គ្នាយើងបាទចង់ធ្វើការផ្ញើ link អ្នកទាំងអស់គ្នាមើលកន្លែងគ្នាខាងគៀននេះចុចនៅលើវាមួយមកហើយមើលខាងក្រោមគេត្រង់កន្លែង location គឺនៅក្នុងកម្មវិធី Telegram គឺវាមាន location ស្រេចបាទចុចនៅលើនឹងមួយមកវានឹងបង្ហាញអ្នកទាំងអស់គ្នាមានពីរជម្រើសបាទទី1គឺ send my current location ខាងក្រោមគឺ share my live location for OK អញ្ចឹងអាលើគេអាពណ៌ខៀវហ្នឹងគឺបានន័យថាអ្នកទាំងអស់គ្នា select ផ្ញើ location ហើយគឺបានន័យថាគឺវានឹងជាប់ទីតាំងនៅកន្លែងដែលយើងកំពុងតែផ្ញើនឹងតែម្ដងបើសិនជាក្នុងករណីយើងផ្ញើ send location ទៅហើយប៉ុន្តែស្រាប់តែយើងចង់ធ្វើការដើរទៅកន្លែងនេះដើរទៅកន្លែងនោះទៅទិញកាហ្វេឬក៏ទៅណាឆ្ងាយពីកន្លែង location ដែលយើងបានដាក់អញ្ចឹងពេលដែលគ្នាយើងទៅរកហ្នឹងគឺគាត់នឹងរកនៅត្រង់ចំណុចដែលយើងបានដាក់ពីមុនណាបាទអញ្ចឹងយើងដើរទៅកន្លែងផ្សេងប្រយ័ត្នគ្នាយើងរត់ឃើញណាអាហ្នឹងត្រង់ចំណុច send my current location OK អញ្ចឹងទី2ខ្ញុំបង្ហាញអ្នកគ្នាត្រង់កន្លែង share my live location កន្លែងហ្នឹងគឺបានន័យថាបើសិនជាអ្នកគ្នាជ្រើសត្រង់កន្លែងចំណុចហ្នឹងគឺវាមាននាទីបាទអ្នកនរគ្នាអាចកំណត់ត្រឹម15នាទីឬក៏1ម៉ោងឬក៏8ម៉ោង OK អញ្ចឹងចំណុចហ្នឹងអ្នកទាំងអស់គ្នាអាចដាក់1ម៉ោងទៅបើសិនជាកាលណាក្នុងរយៈពេល1ម៉ោងហ្នឹងគ្នាយើងមករកអត់ឃើញទេបានន័យថា live ហ្នឹងគឺយើងបិទហើយបិទកុំឲ្យគេបិទក្នុងការបើយើង send ទៅគឺវាអត់ជាប់ទេក្នុងរយៈពេលនេះបើឧទាហរណ៍ថាឥឡូវយើងកំពុងធ្វើការផ្ញើយក1ម៉ោងជ្រើសរើសយក1ម៉ោងអញ្ចឹងរយៈពេល1ម៉ោងហ្នឹងធ្វើម៉េចឲ្យគ្នាយើងគឺរកយើងឃើញបើសិនរកមិនឃើញទេគឺអាខាងក្រោមហ្នឹងអា line line នេះគឺវានឹងកាត់ដាច់ហើយគឺវានឹងបិទចោលហើយ OK អញ្ចឹងបានន័យថាពេលដែលយើងផ្ញើ live location បែបនេះគឺបានន័យថាពេលដែលយើងដើរទៅណាក៏ដោយបាទយើងដើរទៅទីតាំងកន្លែងណាក៏ live ហ្នឹងគឺវានឹងធ្វើការដើរតាមយើងអញ្ចឹងគ្នាយើងអាចធ្វើការស្វែងរកយើងឃើញទោះយើងទៅដល់ទីណាក៏ដោយ OK ត្រង់ line share មក live location ណាអញ្ចឹងជាទូទៅគឺគេប្រើ current location ហើយគឺអាពណ៌ខៀវខាងលើគេទី1គឺយើងប្រើកន្លែងហ្នឹងអញ្ចឹងពេលដែលយើងគ្នាយើងចុចនៅលើអឺការដែលយើង share ហ្នឹងគឺគ្នាយើងនឹងអាចស្វែងរកយើងឃើញហើយ OK អរគុណច្រើនជួបគ្នាវីដេអូក្រោយទៀត។